ថ្ងៃនេះពីនេះពីនោះនឹងនាំមកជូននៅព័ត៌មានស្ដីពីនាយជើមដែលជាព័ត៌មានតារាសិល្បៈដ៏មានការតាក់ទាញនិងចាប់អារម្មណ៍បំផុតបន្ទាប់ពីមានព័ត៌មានញ៉ែសងសាគេបន្ទាប់មកត្រូវគេវាយនិងបណ្ដឹងសំណងជំងឺចិត្តជាដើមពេលនេះយើងនឹងលើកមកជូននៅព័ត៌មានទី2តាក់ទងទៅនឹងនាយជើមដែលមានព័ត៌មានទី1គឺដំណើររឿងរបស់នាយដល់ណាហើយនឹងព័ត៌មានមួយទៀតអំពីចំណូលក្នុងវិស័យសិល្បៈរបស់នាយជើមដែលទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ទស្សនិកជនក្រោយពីរឿងរ៉ាវរបស់តារាចម្រៀងនាយជើមបានដោះស្រាយរួចរាល់ហើយដោយជន់ដៃដល់ត្រូវបានជាប់ឃុំខ្លួនហើយតារាចម្រៀងនាយជើមក៏បានចេញពីពេទ្យម្សិលមិញហើយដែរហើយនាយជើមក៏បានបង្ហាញខ្លួនច្រៀងនៅលើឆាកតន្ត្រីកាលពីយប់ម្សិលមិញនេះដោយមានអ្នកគាំទ្រជាច្រើនរំភើបចិត្តយ៉ាងខ្លាំងយ៉ាងណាមិញនៅក្នុងเพจរបស់លោកហេងឡុងក៏បានបង្ហោះនឹងជួបជាមួយនឹងនាយជើមនិងមេធាវីមុននេះបន្តិចដោយលោកនឹងត្រៀមដើម្បីការពារតារាចម្រៀងរូបនេះហើយក្នុងเพจរបស់លោកក៏បានសរសេរថាសមាគមសិល្បៈស្ម័គ្រចិត្តជួយសង្គមបានផ្ដល់មេធាវីស្ម័គ្រចិត្តជូននាយជើមរួចរាល់ហើយនាព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2019នេះសូមគោរពថ្លែងអំណរគុណដល់អាជ្ញាធរខេត្តប៉ៃលិនដែលបានផ្ដល់យុត្តិធម៌ជូនជនរងគ្រោះជាពិសេសក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងព័ត៌មានទី2អស់ទាស់ប្រាក់ចំណូលរបស់នាយជើមរកបានក្នុងមួយខែដែលមានរហូតទៅដល់នាយជើមដែលជាអតីតតារាកំ pl ែងដ៏ល្បីមួយរូបនៅក្នុងក្រុមរបស់នាយពាក់មីក្រោយមកលោកបានផ្ដាច់ខ្លួនធ្វើជាតារាចម្រៀងវិញតែលោកក៏ធ្លាប់បានបញ្ជាក់ផងដែរថាលោកមិនមានការអាក់អន់ចិត្តអ្វីឡើយជាមួយក្រុមកំ pl ែងរបស់លោកមួយនេះលោកនៅតែស្រឡាញ់រាប់អានគ្នាដដែលក្រោយពីបានក្លាយជាតារាចម្រៀងនាយជើមពិតជាមានការមមាញឹកច្រើនសឹងតែរាល់ថ្ងៃតែម្ដងខុសពីកាលដែលលោកនៅលេងកំ pl ែងដែលមានតែថ្ងៃសុខថ្ងៃសៅរ៍និងថ្ងៃអាទិត្យតែប៉ុណ្ណោះពីមួយថ្ងៃទៅមួយថ្ងៃលោកទទួលបានការគាំទ្ររិតតែខ្លាំងឡើងថែមទៀតគ្រប់ស្រទាប់វណ្ណៈដែលមានទាំងក្មេងចាស់ប្រុសស្រីនេះបើតាមការបញ្ជាក់នៅក្នុងកិច្ចសម្ភាសជាមួយនឹងស្ថានីយ៍ទូរទស្សន៍ CNC ក្នុងនោះអ្វីដែលបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងនោះគឺប្រាក់ចំណូលពីការឡើងច្រៀងរបស់លោកក្នុងមួយខែគឺអាចរកបានដល់ទៅ 25,000 ដុល្លារឯណោះសល់ដែរមួយខែសល់បានសល់20,500ដែរបាទមួយខែរកចំណូល25,000ជាចុងក្រោយលោកក៏បានថ្លែងអំណរគុណដល់ទស្សនិកជនទូទៅដែលតែងតែគាំទ្ររូបលោកដោយសង្ឃឹមថាបងប្អូនទាំងឡាយនៅតែបន្តគាំទ្រលោកដដែលដោយលោកនឹងព្យាយាមរកអ្វីថ្មីដើម្បីបម្រើជូនដល់បងប្អូនព្រោះអរគុណមែនទែនសម្រាប់ការគាំទ្រគឺទាំងក្មេងៗតូចតូចទាំងបងប្អូនជំទង់ជំទង់ជាចំគ្រប់តារាចម្រៀងប្រចាំផលិតកម្ម Sunday ត្រូវបានគេដឹងថាថ្មីៗនេះវិឡាថ្មីសន្លាងដែលមានទីតាំងស្ថិតនៅឃុំមហារិស័យស្រុកកងពិសីខេត្តកំពង់ស្ពឺចំណាយទឹកប្រាក់បុកគ្រឹះអស់ជាង 140,000 ដុល្លារសហរដ្ឋអាមេរិករបស់នាយជើមនោះមានសភាពចិត្តរួចរាល់ហើយថ្មីបើនៅមានវ័យក្មេងខ្ចីក៏ពិតមែនប៉ុន្តែតារាចម្រៀងនាយជើមដែលជាអតីតតារាកំ pl ែងទទួលបានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនហើយសម្រាប់ការគ្រប់គ្រងដល់លើសលប់នេះបានធ្វើឲ្យនាយជើមគេចចេញពីភាពក្ររហូតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំមួយទំនុកបំរុងគ្រួសារនិងលើកមុខមាត់គ្រួសារខ្លាំងផងដែរ